អញ្ចឹងយើងនឹងចូលទៅរឿងទាំងអស់គ្នាក្នុងផាតបួនដែលនិយាយអំពីអ៊ីនដ្រាសិនទីមួយនិយាយអំពីអ៊ីនធឺហ្វេសអាន់ដូបហើយទីពីរយើងនិយាយអំពីផាណែលវើកស្ប៉េសហើយអាតបតអាតបតអ្វីហើយបេសិកក្រាហ្វិកសិលិចហើយជាងទៅយើងសិក្សាជាមួយគ្នាក្នុងមេរៀនបន្តទៀតដែលនិយាយអំពីអ៊ីនធឺហ្វេសអរគុណជម្រាបលានៅមេរៀនទីមួយបាយ